ខ្ញុំឆ្លឡាញ់អាជីពនឹងទៅអាអាឡានាបាទរូបកណ្ណបងអារូបកណ្ណអាមួយដែលដូចទៀនបើកនោះបាទហ្នឹងហើយទឹកអត់លិចទេខ្ញុំឆ្លឡាញ់នឹងប៉ិននៅនោះវាអត់មានផាត់អត់មានអីដូរខូចអីនោះអូនឹងតូរ៉ូណាអីនៃទេថ្លៃហ្នឹងហើយថ្លៃឬក៏អត់ទៀតនោះចាមកអត់ឃើញមានណាបើកអត់មានណាបើកច្បាស់ទីអត់ហើយរឿង fix អីនោះអាតូយ៉ូតាមួយទៀតបងរបៀបដូចអាជីបដែរអាហ្នឹងគោទឹកអត់ចូលដែរបងបើតូយ៉ូតាវាស្រួលផាតជាងហ្នឹងសក្ម៉ែបាទតាហ្នឹងលើសថាឈប់ធ្វើហ្នឹងឥឡូវវាបើហៅថាទៅយើងវាពិបាកមិនដឹងយើងទិញឡានដូចថាទិញសងព្រេងណាបាទបាទឡានហ្នឹងវាអស់ម៉ៃចឹងហ៎បាទវាអស់ម៉ៃប្រយើងវាមិនដឹងថាទិញណាទៅវាបាក់ចុះបងមិនមិនទិញ ship នេះទៅអត់ថ្លៃថ្លៃណាពន្ធឡើងទៀតណាពន្ធពន្ធថ្លៃទៀតពន្ធថ្លៃតែអញ្ចឹងណែពន្ធដោយយ៉ា2000លេខសាសណែឆ្នាំ2000ពន្ធវា10000អូកាលមុនវាតែ6000នេះដល់ឥឡូវណែបានឡើង4000ទៀតវា10000ដល់10000យើងទិញអាឆ្នាំ2002ហ្នឹងនៅនេះប្រហែលជា5-6000នេះបាទវាដូចតែ7-10000ម៉ៃឬ3-10000ម៉ៃអញ្ចឹងណាបាទប៉ុន្តែយើង10ទៅពីនេះវា1500ទៅ1800ទៀតហើយយើងបោកទៅ10000ដឹកអស់មកអស់1500ឬ1300ទៅតាមកន្លែងបាទហើយដល់ឡានវា6000ទេឡាននោះចង់ចិត្តទៅ20000បាទឆ្នាំ2002អញ្ចឹងណាប៉ិនយើងបើសិបទៅនេះយើងបានឡានដែលយើងដឹងថាវាគាត់ហ្នឹងហើយបាទបើយើងទិញនោះយើងខ្លាចប៉ះឡានដែលគេកាប់ឡានគេកាត់ជា2គេយកទៅណែផ្សារឲ្យគេលៀបថ្នាំបាញ់ថ្នាំថ្មីបាទអានោះគឺថាយើងវាមិនដឹងអញ្ចឹងណាបើមិនអញ្ចឹងទេខ្ញុំឃើញពួកបងប្អូនខ្ញុំគេមានខុនដូខាងនេះគេទិញអា Toyota ថ្មីថ្មីចេះហ៎បង20000ជាងអា Wagon ណាហូចតូចសាសាតែគាត់ថាម៉ាស៊ីនវាមិនធំទេណាបាទមកជីមកតាមភូមិបោយបានបាទពួកអាទុថ្មីថ្មីចេះហ្មង20000ជាងនៅសម័យណាបាទនោះមួយយ៉ាងដែរសិន4អីទៅថ្ងៃនេះខ្មែរក្រហមបានមកដល់ family មួយទៀតហើយបានឈ្មោះអីដែរโทนี่ไฮทีดาបាទโทนี่ไฮทีดาបាទកាត់โทนี่ทีดาកាត់នេះ spend time ជាមួយយើងប្រហែលជា14 5ម៉ោងទេបាទព្រោះយើងអត់មាន schedule យើង full បាទតោះអញ្ចឹងទៅកាត់កាយកដែរបាទកថា4 5ម៉ោងក៏កាត់យកដែរឲ្យតែបាន spend time ជាមួយខ្មែរគោមកអានេះណែដូចខ្ញុំបាទជ្រាបអញ្ចឹងទៅកន្លែងណាបងប្អូនលោកវ៉ាល់កំបងប្អូនលោកចង់បានប្រត្រៃតាក់តងឲ្យនាំខ្មែរគោមដើរនឹងបណ្ណារឿងញ៉ាំវាពិបាកឲ្យបងប្អូនគេថាទៅកន្លែងណាក៏គេយកយើងទៅ restaurant ដែរបាទឡើងយើង eat បាវឡើងខ្ញុំឡើង9 pound ហើយបងប្អូនមកមើលមកទៅវាឡើងកើតផំខិនហើយបងប្អូនបានមានគេ comment ថាខ្មែរកោហមវ៉ាចៅអាយុកេងវែងហើយខ្មែរកោហមបាទវាពិតមែនបាទមើលមកក៏បាទចៅទៅសម្រក់កឡោទៅសខ្មែរវិញបាទហ្នឹងហើយពីអ្នកប្តីប្រពន្ធនឹងវិលទៅសម្រក់វិញហើយបាទអរគុណដែលបងប្អូនតាមដានវីដេអូខ្ញុំបាទកាលនេះវាជាដូចខ្ញុំបាទជារៀបអញ្ចឹងគេថាថតវាជាអនុស្សាវរីយ៍បាទបើបងប្អូនមិនពេញចិត្តសូមបងប្អូន skip បាទមើលទៅផាតផ្សេងទៅចុះប៉ិនមិនយូរទេបងប្អូនណាលោបាតរីបងដាក់នេះបងឆាចអត់អីទេបាទញ៉ាំចាំបាទញ៉ាំថតវា